ជាមុខគេចក្រពីជារោងចាក់ទីម៉ង12បង្អស់នៅកម្ពុជាដែលបានកសាងសំណង់ល្អប្រណិតជាមោទនភាពបំផុតដែលកម្ពុជាអាចផលិតទីម៉ង12នេះបានពីទីម៉ង